ស្នេហាគឺជាការស្វែងរកវត្ថុមួយដែលមានតម្លៃដើម្បីយកមកជិតខ្លួនបើសិនជាអ្នកស្វែងរកវត្ថុដ៏មានតម្លៃនោះឃើញហើយអ្នកត្រូវថែរក្សាវាគង់វង្សជៀសវាងស្ដាយក្រោយនៅពេលអ្នកបាត់បង់វាសម្រាប់ខ្ញុំវត្ថុដ៏មានតម្លៃបំផុតនោះគឺជាគាត់គាត់ជាមនុស្សស្អីម្នាក់ដែលអាចយល់និងដឹងពីអ្វីគ្រប់យ៉ាងដែលខ្ញុំអត់ចាំបាញ់និយាយពីព្រោះថាបទពិសោធន៍ជីវិតរបស់គាត់ជាច្រើនគឺវាស្រដៀងជីវិតរបស់ខ្ញុំគាត់ជាមនុស្សស្អីម្នាក់ដែលរឹងមាំនឹងមានចំណុចល្អជាច្រើនដែលខ្ញុំអត់អាចរៀបរាប់បានអស់